ណភាពសុវត្ថិភាពការសន្សំសំចៃសូមជ្រើសរើសសាប៊ូលាងចានស្អាតចាបងប្អូនធ្លាប់បានដឹងហើយថាកម្មវិធីរបស់យើងគឺថាជារៀងរាល់សប្តាហ៍មុននឹងចូលជួបជាមួយនឹងចាអ្នកស្រុកអ្នកភូមិចាការភ្លក់មុខម្ហូបរបស់គាត់ប្រចាំស្រុកភូមិនីមួយៗចាក៏មានខ្សែរឿងខ្លីសម្រាប់បង្ហែមលៀងមាត់មុននឹងចូលដល់កម្មវិធីមហោបរបស់យើងមកថាអញ្ចឹងហ៎រលីនចាមិនមែនហើយអញ្ចឹងទស្សនិកជនទាំងអស់គ្នាចង់ដឹងថាតើខ្សែភាពយន្តនៅអីខ្សែភាពយន្តអឺខ្សែភាពយន្តក៏បានដែរខ្សែរឿងនៅក្នុងកម្មវិធីឆែកទេនៅក្នុងសប្តាហ៍នេះមានអ្វីប្លែកមានអ្វីដែលថាជាទីចាប់អារម្មណ៍ចាឥឡូវនេះសូមជួយជួយស្រាវជ្រាវយើងខ្ញុំដូចតទៅទាំងខ្សែតែមួយប៉ុន្តែមានពីរក្នុងផ្ទះហ្នឹងហ៎បាត់ម៉ាញខ្ញុំកំពុងរៀបចំយកនំកៅទៅលក់ម៉ែហើយមិនងាប់ចេញមកហ៎ហើយណ៎នោះស្អីចេញមកហើយណាលុយលុយលក់សាមញ្ញបាន 2,000 ហ្នឹងម៉ែអាឲ្យលុយមកអញអញទិញស្រាផឹកអញត្រូវការផឹកស្រាអញផឹកឆ្អែតអាណាអត់អីអត់ទៅអញអត់ខ្វល់ទេហើយកូនអញហើយគ្មានអីត្រូវមកអញវិញអញវិញទៅកប់យំហ៎យកលុយមកអញយកលុយទៅណាយកលុយយកលុយមកអញហើយកើតមកជាកូនអញហើយហើយហើយតែចាំអញណែយកលុយយកលុយយកតែលក់អញបាញ់តិចសោះហើយហើយហើយធ្វើទឹកភ្នែកទឹកសបោហើយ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 កូនអញដឹងដឹងទៅលោកទៅហើយអញប្រាប់ហើយគឺមានអាណាតមាត់មកអញបានណាយកដបស្រាមកអញដឹងហើយនេះអាយមកទប់អញផងអូយម៉ែកំផឹកចន់ទៅវាយកធ្លាក់ទៅហើយមិនបាច់ប្រៅអញទេណាអញប្រាប់ថាមិនបាច់ប្រៅអញទេអញមកហើយអញចេះគិតបើអញមិនគិតមិនមែនលេចក្បាលហើយមកហើយបើឲ្យបើខ្ញុំដឹងទេអាយអូយហើយលេចចាញ់ពីអញឯងហើយអត់មានត្រូវតមាត់អញបាទខ្ញុំឈប់តមកអស់ហើយលុយមាន 2,000 ហ្នឹងឯងបាទដល់កោលក់សោះមិញមកដល់ប៉ុណ្ណឹងឯងមកអូម៉ែកំផឹកស្រាច្រើនពេកមកណាហើយបានហើយបានហើយណាឯងខ្វាយចំហាយជើងអញផងមើលកាន់បានធុកផឹកស្រាទេវិញនំកៅគេតែញអត់បើកពុបអស់ហើយណាមានពីណាតែងទេនំខ្ញុំម៉ាក់ខ្ញុំវាយខ្ញុំកពុបអស់ហើយម៉ែអើយម៉ែកាលាបងម៉ែឈប់ផឹកស្រាទេខ្ញុំដាក់លក់នំកៅលោកគ្មានបានចូលរៀនគេទេម៉ែអើយម៉ែកាលណាបងម៉ែឈប់ផឹកទេខ្ញុំថ្ងៃលក់ទៅនំកៅអត់បានចូលរៀនគេទេដឹងមិនទេម៉ែឥឡូវដើរទៅណាបាត់ទៀតហើយ
ម៉ែអើយក៏ទៅណាបាត់ហើយមិញអត់ឃើញសោះក៏ថាទៅទិញស្រានំម៉ែនំមានបងប្អូនណាជួយទិញនំខ្ញុំទេលក់ដាច់ទៀតសាប៊ូស្អាតហ្នឹងមួយថ្ងៃមួយថ្ងៃគេហើយហោនេះតោះឃើញម៉ួយមួយមកមកសោះហ្មងនេះមេញ៉ាអើសែបែមអើយអីគេគេសែសបែមអើយហាណាមីងហាឡើយមិនចង់ឲ្យខ្ញុំហៅពូមែនហៅពូមិនខ្ញុំស្រីហ៎ស្រីនឹងបានហៅមីងហ្នឹងហៅអូនឯងចិត្តទៅដាក់សែអូយឲ្យប្រហែលទៀតឯងហ្នឹងហ៎1000ណោះអាចាមិនតន់ទាំងឲ្យហ្នឹងផឹកទៀតសែនឹងដាក់អាណាមេខ្លាំងខ្លាំងទៅមើលដាក់ទៅឆាប់ស្បងមើលឥឡូវដាក់អត់ស្បងវាចង់សួមវិញឥឡូវអត់ស្បងទៀតប៉ុណ្ណឹងឯហ្នឹងដកទាំងពលឹមហ្នឹងអេចេះដឹងម៉ែដាក់មកអាមុនអត់តន់ឲ្យខ្ញុំទេណាណែសងអាមុនចុះនេះអានេះនៅសិនណាអូយអ្នកឲ្យនេះអ្នកឯងពលឹមឡើងផឹកពលឹមឡើងផឹកវាខូចថ្លើមខូចកំពះខូចប្រមាត់អស់ហើយអ្នកអើយអ្នកអើបើគ្មានអ្នកលក់ក៏គ្មានអ្នកទិញហើយក៏គ្មានអ្នកផឹកដែរបងអ្នកលក់ឈួតអីមកបណ្ដៅអ្នកផឹកហ្នឹងតែលក់ចង់បានលុយអាខ្ញុំមានតែសារអ្នកឯងដែរហើយលក់អីខ្លះហ្នឹងនេះលក់សាប៊ូចង់ផឹកសាប៊ូម្ដងហ៎ខ្ញុំស្រវឹងមកឯងខ្ញុំមិនភ្លឺទេជឿសាប៊ូ500ផងលាងចានស្អីគេសាប៊ូទីម្ដង500គីឡូទៅកដុងនេះអត់លុយហើយជឿទេណាឆ្ងល់ចេះអូស៊ីតែអញ្ចឹងសោះមានដែរខ្ញុំមួយថ្ងៃមួយថ្ងៃផឹកតែស្រាអត់មានអូអ្នកឲ្យអ្នកបើអ្នកឯងមិនរកបានស្អីមានណាអ្នកខ្ញុំមិនមែនបដៅអ្នកឯងទេបើមួយថ្ងៃមួយថ្ងៃអ្នកឯងគិតតែផឹកគិតតែដេកគិតតែមិនហោគិតតែដេកគិតតែផឹកបានអីមានអ្នកខ្ញុំរត់ថកថកវងហើយអ្នកខ្ញុំមិនមែនដេកស៊ីដូចអ្នកឯងចឹងទេខ្ញុំមិនបដៅអ្នកឯងទេតែអ្នកឯងចំណាស់នឹងហើយអ្នកឯងគួរតែគិតទៅណាអ្នកណាណាអ្នកឯងនឹងបដៅខ្ញុំថ្ងៃម៉ែខ្ញុំហ៎ខ្ញុំមិនម៉ែអ្នកឯងទេតែគ្រាន់តែអស់អ្នកឯងនឹងចេះភ្ញាក់លឹកឡើងអ្នកអើយអ្នកអីនេះហើយលបគេលក់គេដោមកជិតដាក់ដល់មាត់ចឹងណាអូយអ្នកអើយសង្វងដល់កមកតែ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 សបាយនេះលោកអើយអេសបួយតិចបបាក់ខានចាស់ទៅណាអ្នកណែណែមើលសពុតមើលអីចាក់អាណោកោកដាក់គេលោកអើយលោកខ្ញុំមានកោនហើយហើយម៉េចអ្នកឯងមានកោនហ្មងដើរស្រាត់ហ្មងអត់ខ្វល់អត់ខ្វល់ហើយយកសាប៊ូអត់ឆ្លាក់500ហ៎អើយតើកម្មពីណាលោកអើយលោកមកភូមិរបស់គេតែឯងហ្មងណែណែណែយ៉ាងលួបែកនំបែកអីខ្ញុំស្រាក្រោយនេះលឺវិញខ្លាំងណាមកមកដណ្ដប់ពីដណ្ដប់មកគិតរាប់ម៉ៃថ្ងៃបាយអីទេមកប្រមឹកអែចឹងហ្មងអូស្អុយស្រានេះហើយមិនស្អុយស្រាម៉េចហើយគេហើយលក់សាប៊ូលោកសាប៊ូចាំបាច់ថ្លឹងទេអ្នកឯងទីងដបគិតដបដល់ពេលអ្នកឯងទីងនិយាយខ្ញុំថ្លឹងខំម៉ានហើយ500
តែលើថែមឲ្យ1ក្រាមនេះទីច្រឡំយកផឹកទៅណាផ្លូវណាទៅផ្ទះខ្ញុំថាថ្ងៃនេះអីស្គួតទេផ្ទះខ្ញុំនៅណែនៅណាអឺវាយលោកហើយខ្ញុំតែនេះមិនដាទៅនំវិញចឹងបាត់ថាយ៉ាប់ណាស់មិនគិតរកស៊ីរកអីទេមកលូតត្អូនត្អូនតែឯងនឹងមានឲ្យគាត់នឹងក្រនំអើយស្រាទៀតណាកំងអីជិះទៅញុំនំអត់អូលួយគេក្មួយបាទញុំលក់នំមកកោយនំមកកោយលក់មិនហ្នឹងអ្ហ៎ញុំបានលក់នំ2500បាទអានេះអានេះល្ងឲ្យក៏ដីល្ងមកទៅដូចដីចុះខ្មែរបរិយមែនបាទក៏មានរងចង់ភូមិហ្នឹងហីបាទហើយក៏ដីអត់ទៅរៀនទៅសោតអីទេម៉ែខ្ញុំគាត់មិនឲ្យទៅរៀនទេគាត់ឲ្យដើរលក់នំយកលុយគាត់ផឹកស្រាអីអីហើយក៏ដល់ថ្នាក់ហ្នឹងលោកឲ្យយីប៉ិនេះហើយចំហើយមកមិនជាប់អញ្ចឹងហ៎មកជាប់នេះសារទៅម៉ាក់គាត់វាយងាប់ហីយីប៉ិនេះដល់ថ្នាក់ហ្នឹងបៃស្មីបៃកូនបៃឲ្យកូនខ្លួនឯងនេះបើប៉ុណ្ណឹងហ្នឹងហេតុតែបើទៅរៀនតាំងពីអាយុប្រហែលហ៎តាំងពីកើតមកបធោឲ្យបធោហើយដល់ថ្នាក់ហ្នឹងអញ្ចឹងមីងជួយទិញនំមកកោខ្ញុំមកពណ៌ខ្ញុំព្រីជាវាងអីមីងមកបតអីចេះច្រៀងទៀតបាទអូយមកនេះមកត្រូវជាមួយមីងតមកមកមីងច្រៀងមកយកខ្ញុំអត់ដេកទេក្រៅអូខេនៅផ្ទះច្រៀងរហូតហើយច្រៀងមកអីច្រៀងមកអីខ្ញុំច្រៀងបតដាច់ចិត្តអ្វីម្លេះដាច់ចិត្តអ្វីម្លេះបាទតែខ្វែងជាព្រោះអត់អត់ដឹងដែរឥឡូវទៅច្រៀងឲ្យមីងមីងឲ្យលុយ1000ហើយចាប់ដល់កោមីងបាទច្រៀងដាច់ចិត្តអ្វីម្លះទោះនេះកើតមកពីសោកដែរដាច់ចិត្តស្មានថាបានប្រប្រែងប្រែអត់ណៃអើយទៅបីទៅបានអូយប្រុសណាក្មួយហើយចេះម្លឹងម្លឹងនោះហើយតើមិញរុំហ្នឹងមកធ្វើបាបកូនឲ្យទៅរៀនឲ្យដើរលក់អាកោហើយបាន1000ណាបាទឥឡូវមិញឲ្យ2000ណាអរគុណច្រើនមិញតែឈៀងឆ្លៅឆ្លងមិញមកបោអូយឯងសម្លេងដូចកែវសរ៉ាត់ចឹងហើយមីងវិញដាក់ភូមិអ្នកស្រុកហៅមីងថាមីងរ៉នមីងរ៉នព្រោះថាសម្លេងមីងពេលខ្លះទៅមីងលក់ចុះលក់អត់ស្ូវដាច់មីងដាក់ហៅដាក់ភូមិអ្នកភូមិអើយជួយទិញគិញលំគិញលំតិចទៅអីចាំមីងថាមីងរ៉នប៉ែនរ៉នស្គាល់ទេស្គាល់អានេះជើងបាត់អីក្មួយខ្ញុំជើងបាត់ឆ្លងឆ្លើយមិនអីឆ្លងឆ្លើយបើអ៊ីបាត់ណាបាទបាត់អីគេអឺគុណមើលក្នុងសួនគុណមើលក្នុងសួនខ្មែរចេះកាយវិការអត់ចេះមីងចូលចិត្តលេងជាមួយបរិះណាចេះកាយវិការបាទតោះតោះមកថាមីងរកអើយខណ្ឌតាតាណែអវិស៊ីមួយមិញអើ1 2 3គុនមើក្នុងសួនកាគ្រប់ចំនួនរីស្រងងងចាតាស្រងជីវាអូនប្រាថ្នាវេកាវៃដែរប្រាប់មកនៅឡងរៀមបងបេះជូនមីមេប្រាប់ភ្លាមកមីស្នេហ៍កុំឆ្លើយថាទេណាស្រី
ព្រួយឲ្យសោះកុំភ័យចាំប្រោះបើជួយនោះឡងព្រួយហើយរៀមបងសុំសំណងវិញឲ្យណាស្ងួតចង់បានសំណងអូនសងវិញគ្រប់ចំនួនស្រឡាញ់កាវៃស្គួនប្រមអនបាជូនភ្លីអើយបានហើយស្គួយអើយអាណិតណាស់លោកឈាមបលូរម្លឹងម្លឹងធំឡើងចង់ធ្វើអីគេខ្ញុំចង់ធ្វើជាអ្នកចម្រៀងមីងទៅនឹកឃើញពីក្មេងមីងឈាមបលូរមីងទៅប្រឡងចម្រៀងរៀបនឹងជាប់ហ្នឹងចេញមកវិញមីងជួបសង្សារមីងហើយក៏ចាត់ការបដោយទៅឥឡូវអត់បានធ្វើអ្នកចម្រៀងទេធ្វើអ្នកលក់ចាប់រួយនៅផ្ទះវិញចឹងតោះឥឡូវខ្ចប់នំឲ្យមីងមកបាទមីងដាក់ថង់ដាក់អីហើយអូយមើលម៉ែឯងផងណាកូនបាទកុំឲ្យផឹកចឹងពេកបាទនេះណាផឹកផឹកឲ្យឆ្កែលិតមាត់ទៅបាទមើលមាត់ដឹងខ្លួនណាផឹកលហូតពេកខ្ញុំអត់មានលុយឯគាត់គាត់វាយគាត់វាយទៀតបាទដឹងអង្ការបានបានមើលទៅណាណាលក់ទៀតទេចឹងបាទចឹងខ្ញុំទៅសិនណាមើលអើអតិចារណាលោកអើយកូនគេកូនខ្ញុំចង់ខ្លាំងមួយអញវាតាឆ្កែនេះតែអត់មានអាខ្លាំងមួយខ្ញុំមកភូមិណាស្គាល់ខ្ញុំមីងរមខ្លាំងហីអូបាយសោយសោយហ៎មកភូមិនេះខ្ញុំច្បាក់ស្រាណាក៏មិនដែរហ៊ានខ្លាំងមកខ្ញុំហ៊ានខ្លាំងអត់សងលើអើងាប់ហើយមកសបាយមកអរ័យបាត់មកអីសបាយមកហើយអីអាហើយអត់ទៅលក់ទៅដោអាយអាឡៃមកអង្គុយស៊ីបាយចឹងហ៎ខ្ញុំមកវិញទៅម៉ែអញសួរអាយឡៃហ៎ម៉ែម៉ែងំណៃហើយអត់មានគិតលក់គិតដល់អាយមកអង្គុយស៊ីបាយហ៎អាណាម៉ែអាណាតើសួរអាយរងៃនេះម៉ែម៉ែខ្ញុំមកកំប្រសាស្រាច្រើនពេកហើយមិនបាច់ចេះប្រឡូវអញទេអញថ្ងៃរួងស្រាបើអញអត់ស្រាអញប្រាប់អញអញបងដាច់ម៉ែហ៎ហើយអត់មានទៅលួយម៉ែទេខ្ញុំមកវិញលួយវិញហើយណាលួយលួយយកលួយមកអញទៅទីនោះម៉ែមកអើមកម៉ែថ្ងៃថ្ងៃអញអូម៉ែលួយស្អីលក់អាកោមកអីហើយលក់បានដល់2000ហ្នឹងហ៎ហ៎បាទអត់ញៀនញ៉ាំទិញផងហើយលក់បានដល់2000ហ្នឹងហ៎បាទហើយចាំអាចសុំលុយគេថែមទេអត់ហ៊ានសុំគេផងម៉ែគេអីចេះច្រៀងគេហ៎លុយហ្នឹងលុយច្រៀងតែម៉ែហ៎ហ
ឲ្យតមាត់ជាមួយអញអរិយហើយតមាត់ជាមួយមានគាត់ហ្នឹងអញព្រះអញវាយទាំងអស់អញប្រាប់ហើយហើយកុំបិទបិទមាត់ហើយកុំបិទមាត់កុំយំអើយលុយអញហើយលុយអញអញតាអត់មានលុយផឹកស្រាហើយដល់អញយេនេះអញចាប់ពីថ្ងៃនេះហើយគ្មានត្រូវការស៊ីបាយខ្មែរត្រូវការផឹកទឹកបាយរលុយអញអត់បានផឹកស្រាទេហើយកុំនៅតែអញចាយទេបាយអត់រលុយអញទេណាអញអត់មានលុយផឹកស្រាទេណាអញឲ្យហែងចាញ់តែអញមិនបាច់នៅជាមួយអញទេអញងាប់ណាអញដេកណាជារឿងរបស់អញអញគ្មានកូនទេហែងទេម៉ែបុមាដេញកូនចេញពីផ្ទះទៅម៉ែបានពីណាមើលថែម៉ែអត់លុយម៉ែផឹកស្រាទៀតអូហើយដឹងដែរហើយដឹងថាអត់មានលុយផឹកស្រាដែរចាឲ្យមិនកុំមិនខំដល់រលុយបើថានេះឯងបបាពេលមិនបាច់លុយអីទេឯងដើរសុំទៀនគេទៅយកលុយមកអញដឹងម៉ែអត់បើអញ្ចឹងទេហើយចេញឲ្យផឹកមុខអញហើយមិនមែនជាកូនអញទេអរុយអាកូនចោលមិនស្ទៀតម៉ែសុំម៉ែកុំដេញកូនចេញពីផ្ទះអីម៉ែហេហើយអត់អោយអញដេញថាហើយអត់ប្រឹងរលុយមួយថ្ងៃមួយថ្ងៃហើយមកអង្គុយស៊ីបាយចឹងហ៎ហើយអង្គុយស៊ីបាយចឹងហ៎ហើយវាគិតអញជាម៉ែចៃម៉ែម៉ែមកចង់ទៅឯម៉ែហើយអត់ទៅបើហើយអត់ទៅអញទៅមានអីអត់អញមានអញអត់ហើយនឹងនឹងទៅអញបើឯងកូនអញណាហើយអរលុយអញផឹកហើយហើយមិនចាំទេអាកូនចាំមកសិនអាជាងរាយយកម៉ែហើយអត់ខ្វល់អត់ខ្វល់ហេគុណភាពសុវត្ថិភាពការសន្សំសំចៃសូមជ្រើសរើសសាប៊ូលាងចានស្អាតជំនឿទៅណាទេវាមិនចូលទេហូរកំងស្អីឲ្យដឹកយកមកឲ្យផ្ទះអត់ដល់ដល់តែមើលមកណែរីហេតុណាណែតាក្មួយអេរីម៉ែវានឹងមិនទៀតហើយអើយខាសេខាសេបំកងខ្លាំងសេខ្លាំងសេសាច់ខ្លាំងសេចាក់ណែលីនអើយអេអីញ៉ាំញ៉ាំញ៉ាំទៅថៅទៅណាញ៉ាំពោដល់បកកខ្លាសេនេះហើយថៃឯងក្លែងទៅសោះទេហូរអីយកឲ្យរត់ដឹកស្អីយកឲ្យទៅផ្ទះអត់
ទៀតចូលនេះសាប់អីធ្លាក់ចូលទឹកបាត់ហើយចងាយអញ្ចឹងតែណែចលិនអីមិញខ្ញុំដើរមកតាមផ្លូវមិញឃើញអារីអារីអារីកូនអារីកូនក្រមហ្នឹងហើយសង្វឹងអួរព្រោះណាលើឃើញវាយំហូតស្លាក់ស័កស័កតាទៅថាទៅវត្តទៅវត្តនឹងទៅធ្វើអីវាយំស្អីវាបិទមកលក់នោះមកកោខ្ញុំមុនហ្នឹងតាណាដឹងមកខ្ញុំដើរមកទៅជុំមិញហ្នឹងយងម៉ៃវាយទៀតហើយបើសង្វឹងរងឯងគេណាអូពនួររាល់តែព្រឹករាល់ណែសង្វឹងណាមកចលិនឯងហ្នឹងណាមិនមកពីគាត់ទេមកពីយើងអ្នកលក់មិនមកពីខ្ញុំមិនអត់លក់ទេគេមិនបានផឹកទេចុះខ្ញុំលក់នំលក់អីផ្សេងផ្សេងតាលក់ធំមោះលក់អីតាឲ្យគាត់មិនផឹកធំមោះស៊ីនំទៅគាត់មិនផឹកតែស្ដាហ្នឹងខ្ញុំលក់ទៅខ្ញុំណាហើយមើលគាត់អួតព្រោះចឹងឈប់លក់សុកអីសិនទៅអត់អស់ហើយមួយដុំដាច់មួយដុំឯងអាលើមួយដុំទៅជួយមើលគាត់តាលើកូនគាត់រត់ទៅនោះហ្នឹងមកពីអ្នកឯងតាអើយពីណាណៃអីលោកក្រុមអើយក្រុមអ្នកមួយមើលណែមកបាយអ្នកអើយលេចតិចហើយលេចអីមិនដឹងអាណាណៃមើលខ្លះទេលោកដឹងបាទអ្នករុំអ្ហ៎រុំអ្នករុំណែឃើញកូនឯងអ្នករុំអ្ហ៎រុំអើយឃើញកូនវារត់ផ្លេចតែអូអូបាក៏មកធ្លាក់បាទសង្វឹងរាល់ថ្ងៃហ្មងណាណែឃើញអរិយរត់ទៅវត្តហើយយំលែកហាក់លែកហាក់ណោះអូយអត់មើលកូនមើលស្អីទេអីលោកហើយមើលចាស់មើលសបែងលោកមកមើលអេអេអេឃើញកូនអរិយវាដើររត់ទៅវត្តវារត់ផងយំផងណែធ្វើអីវាហ៎អីគេហ៎ធ្វើអីវាយកូនអីនៅតែគេវាមិនឈប់វាទៅវត្តវាទៅវត្តអីណាអាណាទៅណាអាបរៃមិញឃើញវាយំតាំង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 រត់ទៅវត្តបាត់អីមួយសក់បាយហើយហើយម៉ៃស៊ីមកស៊ីធំនេះអ្នកឯងធ្វើម៉ៃគេឃើញរបៀបហ្នឹងអីហាអីមកលុតទៀលុយស្រាទៀតខ្ញុំមិនមែនមកទៀលុយស្រាទៀតមកប្រាប់ថាកូនក្រុមឯងរត់ទៅវត្តអរិយហើយទៅទៅអីវាហើយវាទៅវត្តរហូតបកាច់យោឲ្យវាហាវាទៅវត្តរហូតបកាច់យោវាទៅកូនស៊ីអីបើកូនរត់បាយលោកអីដឹងអីតាវិញណែទៅវត្តទៅអីហាលោកអ្នកឯងធ្វើបាបវាពីមិនចង់នៅផ្ទះនៅទៅនៅវត្តសុំលោកនៅវត្តណោះអ្នករុំឯងនេះមើលដើរហើយដេកមកចងាងាមិញនឹងជាអ្នកណាមើលខ្លះទេលោកអើយអើយទៅទៅណាទៅណាទៅវត្តតាមកូនអីនោះកូនមកឃើញហត់ទៅអីអីទៅវត្តងាប់អីវាវាទៅវត្តក៏ងាប់អីវាហេខ្ញុំដឹងអីបើម៉ែវាមិនដឹងខ្ញុំមិនដឹងអីអើយមុនដូចមិនចង់ទេឥឡូវខ្ញុំចង់ខ្ញុំចង់សួរថាហើយអ្នកទាំងអស់គ្នាណាម៉េចមកចង់ថាយខ្ញុំខ្ញុំមិនថាទេតែគ្រាន់តែខ្ញុំវិទើផ្នែកពេកឃើញក្មេងវារត់ទៅតាមខ្ញុំសួរខ្ញុំយកដៃចាក់ផ្នែកអ្នកឯងពីកាបានទៅហ៎វាទៅហ្នឹងណែខ្ញុំនេះវាយ៉ាប់ចិត្តទេយ៉ាប់ចិត្តមកជាមួយអ្នកឃើញអ្នកឯងស្រវឹងនិយាយស្អាតអ្នកបាឥឡូវកូនវារត់ទៅវត្តតាំងខ្ញុំមិនមែនយកមាត់អ្នកឯងមកផឹកទេមាត់ខ្ញុំផឹកមាត់ខ្ញុំស្រវឹងខ្លួនខ្ញុំក៏មើងងាយខ្ញុំតែខ្ញុំផឹកមាត់ខ្ញុំហ្នឹងមិនជាងនឹងទៀតទៅចង់តែបិទតុបស្រាខ្ញុំចោលមកចុបឯងលក់ហ្នឹងមួយដុំតោះទៅតោះអារំអើមើងញុកសំពត់ញុកអីស្រួលនេះបបាពេជ្រយើងលើកនេះហ្នឹងអើ
ស្អីគេហ្នឹងចង់ធ្វើអីខ្ញុំអត់ទេអើយចង់ធ្វើខ្ញុំខ្ញុំដើរតាមបានសម្រួលអើយបង្គំតាណិតអាក្មេងវាមិនដឹងខ្ចោអីក៏បីខ្ញុំទម្លាក់ជាបែកកាចាស់ហ្នឹងចោលមានចប់សាច់ឈាមសាច់អីយើងនេះតែអាណិតក្មេងទៅបងបងនារីកុំសង្វឹងដូចគាត់ចឹងនេះអត់ដឹងស្គាល់កូនស្គាល់ចៅអីទេនេះចឹងបាត់ខ្ញុំមិនយកប្តីចឹងនេះបើខ្ញុំចេះយកប្តីខ្ញុំយកអ្នកឯងតាំងពីអ្នកឯងនៅកន្លោះខ្ញុំមិនបដៅឲ្យអ្នកឯងនៅចាស់ទៅណៅមកយកប្តីសងយកអីយកអីអត់យកតែមកកម្មអូយខ្ញុំចោះអត់ទេទៅលឿនចឹងបូនត្រូវតាំងចិត្តចូលមានន័យចូលក្នុងពុទ្ធសាសនាហើយចឹងតាំងចិត្តដើម្បីរៀននៅព្រះធម៌របស់ព្រះពុទ្ធព្រះសម្មាសម្ពុទ្ធសាងអំពើល្អកុំលួចឆក់ប្លន់គេអើអើយបានដល់ក៏ពិតនៅវិន័យល្អអើណូណូអរិយបោះបាត់ឯកូនឯងអីគេហ៊ឺបោះណូញ៉ាំបាក់ភ្នែកមើលណូអឺបោះបាត់ហើយណាហេតុអីក៏លោកបោមកបួនចឹងម៉ែផឹករហូតអាស្មាបុរិសាដែរសងកូនយូរម៉ែមកខាងលើលឿនទៅវាងលើប៉ុណ្ណឹងប្រមន់ស្វាខោហើយញោមម៉ែកែខ្លួនទៅកូនមកបួននេះដោយសារតែកូនចង់មកបួសសងគុណញោមម៉ែនឹងខំខំប្រឹងរៀនសូត្រដូចគេដែរញោមម៉ែអើយរមអើយម៉ែណាស់នេះបាទម៉ែនឹងសាងធ្វើជាមនុស្សល្អសំខាន់ពេលដែលលោកកូនបានមកបួសរៀនជាមួយនឹងលោកគ្រូមួយលោកបងកូនកូនត្រូវប្រឹងប្រែងរៀនសូត្រនឹងស្ដាប់តាមវិន័យរបស់លោកគ្រូសក្រិចកូនត្រូវលើកស្ទួយ
នៅព្រះពុទ្ធសាសនារបស់ជាតិយើងណាលោកកូនតោះអ្នកអើយសូមលោកអូនជួយមើលថែកូនរបស់ខ្ញុំកណាផងតោះអ្នករំអើយតោះមើលតោះនេះបុកហើយគ្នាបានរៀនបានសូត្រហើយអ្នកអើយតានេះរកអនាគតជប់ផឹកជប់អីទៅណាខំផឹងធ្វើការធ្វើងារណាអ្នកកូននេះចាយ៉ាងម៉េចដែរនៅខ្សែរឿងខ្លីចានៅខ្សែរឿងមួយដែលមានចំណងជើងថាសងគុណពាក្យថាគុណបងប្អូនស្គាល់ប្រពាក្យថាគុណគឺជាគុណម្ដាយដ៏ធំធេងគុណលោកឪពុកដ៏ធំធេងគ្មានអ្វីកាត់ថ្លៃបានប៉ុន្តែយើងងាកក្រោយមកមើលចាចំពោះការសងគុណវិញចំពោះអ្នកម្ដាយដែលធ្វើទៅលើកូនបែបហ្នឹងនេះហើយគុណណាខ្ញុំចង់និយាយថាយើងជាម្ដាយចង់ឲ្យកូនមានចំណេះចេះដឹងខ្ពង់ខ្ពស់លុះត្រាណាម្ដាយចេះស្ដីព្រៀនម្ដាយឲ្យកូនចាផ្ដល់ឲ្យកូនផ្ដល់ចំណេះដឹងឲ្យកូនជាពិសេសឲ្យកូនបានទៅរៀនគឺថាគ្រប់គ្រាន់ដល់ពេលនេះកូនអត់មានបានទៅរៀនទេគឺដឹងតែលក់នំចិញ្ចឹមម្ដាយមកដល់ផ្ទះវិញឃើញតែការជេរស្ដីបន្ទោសម្ដាយស្រវឹងព្រឹកស្រវឹងល្ងាចអញ្ចឹងបានថាបើសិនជាយើងចង់ឲ្យកូនមានចំណេះចេះដឹងយើងត្រូវឲ្យកូនទៅរៀនត្រូវបដិបដាលឲ្យកូនស្ដីបដៅឲ្យកូនគឺមានពាក្យដែលល្អល្អគឺយើងកុំយកពាក្យជេរមកព្រៀនបដៅឲ្យកូនដូច្នេះធ្វើឲ្យខួរក្បាលកូនអត់មានភាពឆ្លាតវៃទេកម្មវិធីរបស់យើងបានការឧបត្ថម្ភដល់គុណភាពសុវត្ថិភាពការសន្សំសំចៃសូមជ្រើសរើសសាប៊ូលាងចានស្អាតទឹកផ្លែឈើជូប